អរុនសួស្តីលោកលោកស្រីអ្នកនាងកញ្ញាសូមស្វាគមន៍លោកអ្នកមកកាន់កម្មវិធីព័ត៌មានរបស់វិទ្យុបារាំងអន្តរជាតិ RFI នៅពេលនេះម៉ោង 7 ព្រឹកកម្មវិធីព័ត៌មានដោយអេងគីមហុង ទីវីអំណាចជាតិរដ្ឋមន្ត្រីក្រសួងអប់រំណែនាំយុវជនមើលសៀវភៅហើយក៏មើលហ្វេសប៊ុកច្រើនពេកក៏ច្បងណែនាំឲ្យពង្រឹងសន្តិសុខសវត្ថិភាពនិងសំណាក់ធ្នាប់សម្រាប់ការបោះឆ្នោតចំនួនការទូតហូឡង់ហាមមិនឲ្យយន្តហោះរដ្ឋមន្ត្រីការបរទេសទូទីចោះចតលោកពូទីននៅក្នុងកិច្ចប្រជុំក្រុមប្រឹក្សាសន្តិសុខជាតិចាត់ទុកទូទីជាដៃគូដ៏សំខាន់របស់រុស្ស៊ី នៅក្នុងឱកាសទិវាអំណាចជាតិទី11មិនិនាម្សិលមិញរដ្ឋមន្ត្រីក្រសួងអប់រំកម្ពុជាបានពន្យល់ណែនាំឲ្យប្រជាកម្ពុជាពិសេសយុវជនផ្ដោតកាយយកចិត្តទុកដាក់លើការអានសៀវភៅជាវិការប្រើប្រាស់បណ្ដាញសង្គមដែលពំសើបបានផ្ដល់ចំណេះដឹងច្រើនរដ្ឋមន្ត្រីក្រសួងអប់រំបានគូបញ្ជាក់ថាបច្ចេកវិទ្យាថ្មីៗដូចជាបណ្ដាញអ៊ីនធឺណិតជាដើមនេះបានចូលរួមចំណែកច្រើនដែរក្នុងការបង្កើតការអាននៅកម្ពុជាយើងស្ដាប់សឿនភារៈ នៅថ្ងៃទី11ខែមីនានេះគឺជាទិវាអំណាចជាតិក្រមប្រធានបទអានដើម្បីភាពសុខដុមនៃជីវិតទិវាអំណាចជាតិលើកទី2នៃឆ្នាំនេះបានរៀបចំធ្វើឡើងដោយក្រសួងអប់រំក្រសួងវប្បធម៌ក្រសួងព័ត៌មាននិងអង្គការយូនីស្កូប្រចាំកម្ពុជាដើម្បីជំរុញឲ្យប្រជាជនកម្ពុជាចាប់យកសេចក្តីស្រឡាញ់ការអានបន្ថែមទៀតលោកខៀវកញ្ញរិតរដ្ឋមន្ត្រីក្រសួងព័ត៌មានបានចូលរួមក្នុងទិវានេះបានលើកឡើងថាការមើលវីដេអូនៅក្នុងបណ្ដាញ YouTube និងការអាននៅលើបណ្ដាញសង្គម Facebook មិនបានធ្វើឲ្យអ្នកអានទទួលបានព័ត៌មានទាំងស្រុងទេហើយភាគច្រើនអ្នកប្រើប្រាស់ Facebook មិនមែនអានព័ត៌មានទាំងអស់ទេគឺពួកគេមើលតែព័ត៌មានណាដែលគេពេញចិត្តតែប៉ុណ្ណោះលោកក៏សម្គាល់ថាអ្នកប្រើ Facebook គ្រាន់តែទទួលនៅលំហព័ត៌មានមួយចំនួនប៉ុន្តែមិនមែនជាការពង្រីកស្មារតីចេះដឹងទេតែអានសៀវភៅវិញគឺធ្វើឲ្យមនុស្សចេះពិចារណាចេះវិភាគតាមលំដាប់លំដោយរដ្ឋមន្ត្រីក្រសួងព័ត៌មានបញ្ជាក់ថាបច្ចុប្បន្ននេះយុវជនកម្ពុជាបានអានច្រើនហើយសៀវភៅនៅសម័យនេះក៏មានច្រើនជាងសម័យលោកទៅទៀត លោកហងជុនរ៉ុនរដ្ឋមន្ត្រីក្រសួងអប់រំយុវជននិងកីឡាបានថ្លែងទៅកាន់អ្នកចូលរួមប្រមាណ 1,000 នាក់ថាដើម្បីបានចំណេះដឹងច្រើនគឺមានតែការអានសៀវភៅស្នាដៃអក្សរសិល្ប៍ល្បីៗនិងស្នាដៃទស្សនវិជ្ជាតែបើអានទូរស័ព្ទទំនើបឬ Facebook គឺមិនទទួលបានចំណេះដឹងទាំងអស់នេះទេលោកបញ្ជាក់ថាសូម្បីតែអ្នកបង្កើតបណ្ដាញសង្គម Facebook ក៏នៅតែចំណាយពេលវេលាសម្រាប់អានសៀវភៅដែរ លោកក៏បានលើកឡើងថាបច្ចុប្បន្ននេះបច្ចេកវិទ្យាបានរួមចំណែកយ៉ាងច្រើនលើការបង្កើនការអានប៉ុន្តែការប្រើប្រាស់របស់បច្ចេកវិទ្យាបច្ចុប្បន្ននេះគឺមិនចំគោលដៅដែលទាមទារឲ្យមានការបង្ហាត់បង្រៀនលើការប្រើប្រាស់ឧបករណ៍បច្ចេកវិទ្យាទាំងនេះ រដ្ឋមន្ត្រីក្រសួងអប់រំនេះក៏បានកត់សម្គាល់ថាបច្ចុប្បន្ននេះចំនួនបណ្ណាល័យនៅតាមគ្រឹះស្ថានរបស់រដ្ឋនៅតែមានការខ្វះខាតដដែលលោកបន្តថានៅតាមសាលារៀនខ្លះគឺតម្រូវឲ្យទុកមួយបន្ទប់សម្រាប់រៀបចំជាបណ្ណាល័យប៉ុន្តែនៅពេលដែលចំនួនសិស្សច្រើននោះបណ្ណាល័យបានក្លាយជាទីតាំងសម្រាប់សិស្សរៀនទៅវិញតែក្រសួងក៏មានគោលដៅក្នុងការបង្កើនចំនួនបណ្ណាល័យបន្ថែមទៀតនៅទូទាំងប្រទេសកម្ពុជាដែរបើតាមសេចក្តីប្រ
ដែលបានបញ្ចប់ការសិក្សាបន្តនៅសាលាវិទ្យាល័យជាតិនៅខេត្តកំពង់ចាមឆ្នាំ2015ដែលចំនួននេះបានកើនឡើងទ្វេដងក្នុងរយៈពេល10ឆ្នាំកន្លងមកនេះចំណែកតាមរយៈកម្មវិធីអប់រំក្រៅប្រព័ន្ធចំនួនបានឡើងនៅបន្ទុកអានបានកើនឡើងពី39ទៅដល់205ក្នុងអំឡុងឆ្នាំដូចគ្នា នៅក្នុងឱកាសទិវាអំណានជាតិនេះដែរអ្នកស្រីពាន់ភួងបុប្ផាអ្នកនិពន្ធនិងជាផលិតករភាពយន្តបានស្នើអារម្មណ៍មន្ត្រីក្រសួងអប់រំយុវជននិងកីឡាព្រមទាំងស្ថាប័នពាក់ព័ន្ធយកចិត្តទុកដាក់ចំពោះអ្នកនិពន្ធអ្នកនិពន្ធដែលស្រាប់ថ្ងៃនេះភាគច្រើនមានជីវភាពខ្សត់ខ្សោយបើតាមអ្នកស្រីពាន់ភួងបុប្ផានៅពេលដែលអ្នកនិពន្ធរកកម្រៃមិនបានច្រើនដូច្នេះមិនសូវមានអ្នកចង់ខ្លាយជាអ្នកនិពន្ធនោះទេសូមស្ដាប់ប
ແລະຄົນຍ່າງນີ້ມັນບໍ່ໃຫ້ຕາຍຸມມີ
ได้ไล่คณะกรรมการชี้ริบจอมการบัชนาหากาถกโจบบานแนนอมดอประทินคณะกรรมการริทนีแคริบจอมการบัชนาเอาไปปุ่งเรื่องวิธีการกาปีสันเตซอกสวัสดิเพียบหนึ่งสำหรับนอมสาธารณะสำหรับการบัชนาในเปลขมุกนี่มาตามสิกได้แนนอมจะทําไงติใบมิเนียได้เติบแต่ระบามสับสายการปีทําไงศกยืนสดับเอิ่มรัชนาสันติสุขสวัสดิ์เพียบหนึ่งสำหรับถนอมสาธารณะสำหรับครบดำเนินการบัญชนาทจิรหรือกรมประชาคมสังกัดอนาติบุญชนามปีปอนับพรำปีตรายตายจัดวิธีนาการปีอ่อยบานมัดแชทจิติบมพดนี่ประตามการในน้อมระบากณะกรรมธิการชี้เด็ดจำกับบัญชนาทไปติดตามโครงการอันตรสถาบันระบบกระทรวงมหาดไทยกระทรวงการปีชี้หนึ่งโกโจบอเล็กโซนโซนพรำบุญผ่านการดับประมุยวิธีนาการนี้ประมาณโกโจบอปัญโยธาดัดเจงดำใบทีนีบ้านเนื้อสันเตซอกสวัสดิเพียบสันดาบถนอบสาธารณะหนึ่งปริยาการนโยบายล้อสงบสงัดอับเพียกรัฐหนึ่งยุติทัวเลือกนองกาบอชนาทไงตีบ้วนคายมิถุนากดโดจีบัญชีอ้อยบ้านเนื้อกาอกลกรุมขานกุมเรียมกำแหงหรือกอกาปรปรดอำเภอละเมิดฉบับเซ็งๆมาตามกจบอประเทศคณะกรรมการริทนิกแฮดดิบจำกาบอชนาทตระเรียบจำกำลังดำใบกาเปียสันเตซอกสำหรับมกสัญญาอธิเพียบมวยจำนวนโดจีสมาชิกกจบมันตรัยบอชนาทคณะปะนโยบายโชชมุบอชนาทไปกระจนหนึ่งเนี่ยความตรอประชีพประวัติเนี่ยสังเกตการบอชนาทพร้อมเตียงดำนางองค์การจีดหนึ่งอันตรายจีดกล่าวปีบุกสัญญาแต่งอันนี้กากาเปียสันเตสโซเรซาสวัสดิเพียบก็เตรียมจำพองได้ในโกได้อัติเพียบจีอาร์ที่เซกาโกจูบอคณะกรรมการริทินิกเฮดหนึ่งคณะกรรมการคุมสังกัดเดียบจำการบอชนาทการยาไลบอชนาทรอบสนับชนาทตีแต่งบัตรไซปอดมินเซบิกาบอชนาทโรงปุ่มพลังสนับชนาทกันไลน์เรศาตุกหรือการดักจิงจุนซัมเพรียบอชนาทหนึ่งกันไลน์จุบจุบรบกนาปะนโยบายหรือไปกระจนจีดามลูกเนสซาเวอร์อาเกสนองการนักบาลจีดหนึ่งจีประเทศคณะบัญชีการสันเดสก์อาเจนไทร์สำหรับการบอชนาทบานกู้บัญชีท่าการดักปุ่งรีกองกำลังสันเดสก์เตรียมทัวร์ล้างจับตังปีดำเนการโจชมูบอชนาทระหดดอดำเนการรอบสนับชนาทขนมลูกกาปีอำลองไปรีบจำบัญชีชมุบัชนาทอาเกสนองการนโกบาลชีดบานบัญเจงกองกำลังจำนวนเจียงปรามปอนเนี่ยดอลไลสำหรับการโฆษณาบัชนากรมประชาคมสังกัดในเปรย์ขังมกกองกำลังเจ็ดปีเมินเนี่ยหนึ่งตระดับปงเรียดังใบเดซาสันเตซอกสนับทนอบเนยตูแตงประเดโลกซอมแรงซีอัตยตาประเทศกนาปะสังครูจิตอาอังทานโลกมันได้จับอารมณ์ยกจุดตกดับปีเรื่องครูซานดอนาลอยหายโลกก็มันได้ยกเรื่องราวเตียงนู้เตอร์นี่เยอะจมวนนาเตนี่บัดตามซาได้โลกซอมแรงซีสดเส้นในเลตุมปอเฟซบุ๊กระบาดโลกในทั้งไงใส่กลายปีปะเดซัดมันเปียป้อนหนึ่งการเยียดามครูซาเกโลกซอมแรงซีก็บานวิบโบเตอร์เนี่ยดึกนอนเนี่ยพองได้ถ้ามันมั่วบังไก่จะรุกโลกจิกาการสังก้อนโลกซอมแรงซีมันบานเป็นเจ้าทามเม็ดดึกนอนรุกนู้เชียนนาเตปนท้ายตามอัธนัยแก่ดังทางลูกสามยังซีสำดาวดอลลูกนิจรามันเตรหุนแสนลูกนิจรามันเตรหุนแสนได้กาปิดง่ายตีประมูลมีเนียหลึกลางทางลูกนึ่งมันอัดอ้อนเอาลูกสามยังซีร้อยปลวดไปตะเมปะประชังรุกนี่บานจาภริเยียนนังก้นประบาลูกเชียร์ใส่กำนันนังเชียร์ก้นระบาเมดักนอวีนามได้ไล่สักการ์มจนประซองดอลิทโลมวยอ้องประนิมบทบนเต็งตะบานตลาดกากรมพนมเป้งเจงเด็กกาก็ให้จิลติบเบย์เอาหยิบมุนเตอร์บอมพลื้นในตลาดกาสลานโบริทนีพนมเป้งในทั้งไงติดดับพรำปีมีเงียขมุกประเดี๋ยวจุกบทบนเต็งในเกดังไทยจิสทับบันดึกบันไดประซองไอกรีกดามใบยุติทอสังกุมนังปะทานบานเรื่องบันดังบริหารเกจิสาธนาระบาลุกมอมสนองโนประเทศกนาปะสมบกมุมสังกุมประเจตปไตยกาปีแขกัญญาชนามบุญวาสนับสกามจุนประซองดอลเลตโลประเดจิคนบุตรบุญติ้งตระบานตลาดกากรุงผมปิ้งเจนเดกาก็เฮาจิลติใบเอาหนีมุ่นแต่การตลาดกากรุงผมปิ้งในไงตีดอกปรำปีขายมีเนื้อสัปดาห์คราวนี้จงเว้นเปียบันดังระบอบลูกม่อมสนองดูโปรตีนขณะปะสมบกม่อมสังกุมโปรเจตบัตไตนี่ใบยงตามเดกาได้เจนดอยโลกไซมันนี้ประเรียญารองอ้อมตลาดกากรุงผมปิ้งกาปิดให้ตีดอกขายมีเนื้อมาสร้างมันนี้ลูกม่อมสนองดูโปรตีนขณะปะสมบกม่อมสังกุมโปรเจตบัตไตได้บานประดังประเดจิคน
ចំពោះលោកមកស្នងដូកាណូគឺបន្តពីព្រះអង្គបុត្របន្ទិញបានមានសង្កេតថាការចាញ់មកបង្កើតគណៈបកឡើងវិញរបស់លោកមកស្នងដូគឺដោយសារតែលោកអអន់ស្រពុនចិត្តចំពោះលោកសំរងស៊ីដែលមិនបានផ្ដល់ទូនីតិអ្វីសោះដល់លោកនៅក្នុងជួរដឹកនាំគណៈបកប្រឆាំង ក្រោយពីការបោះឆ្នោតជាតិការពីឆ្នាំ2013ប៉ុន្តែលោកមកស្នងដូដែលបច្ចុប្បន្នមានវ័យ75ឆ្នាំទៅហើយនោះបានចាត់ទុកថាការអធិប្បាយរបស់ប្រដេជគុណបុត្របន្ទិញជារឿងមិនពិតនិងជាការបរិហារគេរូបលោក សូមបញ្ជាក់ថានេះគឺជាលើកទី3ហើយដែលព្រះរាជអាជ្ញារងតុលាការក្រុងភ្នំពេញលោកស្រីម៉ាក់នីបានចេញដីកាកោះហៅសកម្មជនប្រសង់ដល់លេខធ្លោហើយដែលមានសមាជិកចិត្តចំពោះគណៈបកប្រឆាំងអង្គនេះទៅកាន់តុលាការការពីថ្ងៃទី21ខែវិច្ឆិកាឆ្នាំ2016តុលាការក្រុងភ្នំពេញក៏បានចេញដីកាកោះហៅព្រះអង្គឲ្យចូលខ្លួនបំភ្លឺម្ដងរួចមកហើយប៉ុន្តែព្រះអង្គបានខកខានយ៉ាងណាក្ដីនៅលើកទី3នេះប្រដាជគុណបុត្របន្ទិញបានមានសង្កេតការពីសារដ្
ដែលប្រអងនឹងពឹងពាក់មេធាវីម្នាក់ដើម្បីជួយការពារក្តីនិងចូលខ្លួនជំនួសនៅថ្ងៃទី17ខែមីនាសប្តាហ៍ក្រោយនេះប្រជាជនបុតប៊ុនទីងដែលកំពុងស្ថិតនៅសហរដ្ឋអាមេរិកបានចាត់ទុកដោយការកោះហៅជាលើកទី3នេះថាគឺជាការគម្រាមកំហែងប្រអងមិនឲ្យវិលត្រឡប់ចូលមកកាន់ប្រទេសកម្ពុជាវិញ អនុសញ្ញាអាស៊ានស្តីពីការប្រឆាំងការជួញដូរមនុស្សជាពិសេសស្ត្រីនិងកុមារបានចូលជាធរមានហើយកាលពីថ្ងៃទី8មិនិលកន្លងទៅនេះអនុសញ្ញាស្តីពីការប្រឆាំងការជួញដូរមនុស្សនេះនឹងជួយការពារជនរងគ្រោះដោយសារតែការជួញដូរមនុស្សឲ្យកាន់តែមានប្រសិទ្ធភាពនិងពង្រឹងការអនុវត្តច្បាប់នៅក្នុងតំបន់ហើយវាក៏នឹងជួយលើកកម្ពស់កិច្ចសហប្រតិបត្តិការជិតស្និទ្ធរវាងសមាជិកអាស៊ាននៅក្នុងការប្រយុទ្ធប្រឆាំងការជួញដូរមនុស្សថ្នាក់តំបន
ដោយអាជ្ញាបានអាជីវកម្មនិងផាពីនៃលើម្ចាស់អាជីវកម្មសន្តាគារផ្ទះសំណាក់ភូមិឋានណាដែលមិនប្រុសបិទតារាងថ្លៃសេវារបស់ខ្លួនតាមស្តង់ដារនិងលក្ខណៈវិនិច្ឆ័យត្រឹមត្រូវនេះឱកាសពិធីបុណ្យចូលឆ្នាំប្រពៃណីខ្មែរនាពេលខាងមុខលោករដ្ឋមន្ត្រីបានបញ្ជាក់ទៀតថាវាគឺជាកាតព្វកិច្ចនិងគោលការណ៍ដើម្បីឲ្យស្របច្បាប់ទេសចរណ៍និងស្របទៅនឹងលក្ខណៈវិនិច្ឆ័យនៃការធ្វើអាជីវកម្មគ្រប់មូលដ្ឋានអ
กระทรวงสุขาภิบาลบ้านประกาศเลขโทรศัพท์3ตรงដែលមាន 1 ដែលមានលេខ 100 ដល់ 5ដើម្បីឲ្យប្រជាប្រដ្ឋអាចទូរស័ព្ទរីកាពីករណីជំងឺរាតត្បាតគ្រប់ប្រភេទក្រសួងសុខាភិបាលឲ្យដឹងថាបន្ទាប់ពីទទួលបានការរីការរបស់ប្រជាប្រដ្ឋមន្ត្រីជំនាញនៃក្រសួងសុខាភិបាលនឹងចាត់វិធានការឲ្យទាន់ពេលវេលាដើម្បីទប់ស្កាត់ជំងឺរាតត្បាតនិងការពារសុខភាពប្រជាជន យើងផ្ដើមព័ត៌មានអន្តរជាតិដានយ៉ាងពីទួគីដំឡើងសម្លេងកាន់តែខ្លាំងដាក់មេដឹកនាំអឺរ៉ុបនៅថ្ងៃសៅរ៍ម្សិលមិញប្រធានាធិបតីទួគីលោករ៉េស៊ីអេដូកានបានប្រមានចាត់វិធានការតវិញបន្ទាប់ពីជនហោរបស់រដ្ឋមន្ត្រីការបរទេសទួគីត្រូវបានអាជ្ញាធរហូឡង់ហាមមិនអោយចុះចតប្រមុខការបរទេសទួគីមានគម្រោងធ្វើដំណើរទៅប្រទេសហូឡង់ដើម្បីស្វែងរកការគាំទ្រពីប្រជាជនទួគីនៅប្រទេសនៅក្នុងការបោះឆ្នោតប្រជាមតិនៅទួគី រដ្ឋាភិបាលទូគីខឹងសម្បាខ្លាំងណាស់នឹងចំណាត់ការរបស់អាញាធរឡង់ដែលបានហាមមិនអោយយន្តហោះដឹករដ្ឋមន្ត្រីការបរទេសទូគីចុះចតនៅថ្ងៃសៅរ៍ម្សិលមិញនៅទីក្រុងរូតដាមប្រទេសហូឡង់នៅក្នុងក្បួនមហាជនរៀបចំនៅទីក្រុងអ៊ីស្តង់ប៊ូលនៅថ្ងៃសៅរ៍លោកប្រធាននាយកបតីទូគីរេស៊ីបអេដូកានបានប្រតិកម្មចាត់ទុកប្រទេសហូឡង់ថាហ្វាស៊ីសហើយនឹងជាសំណល់របស់ពួកណាស៊ីនៅក្នុងសម្ដីព្រមានខ្លាំងៗលោក
ដែលបានចុះចតបានយ៉ាងមិចនៅទូគីនៅថ្ងៃសៅរ៍ក្រសួងការបរទេសទូគីបានកោះហៅជាបន្ទាន់អ្នកដំណើររដ្ឋាភិបាលហូឡង់នៅទីក្រុងអង្ការាសូមបញ្ជាក់ថានៅព្រឹកថ្ងៃសៅរ៍នៅមុនចេញដំណើរទៅប្រទេសហូឡង់រដ្ឋមន្ត្រីការបរទេសទូគីបានផ្ដល់បទសម្ភាសន៍មួយដល់ទូរទស្សន៍ CNN ទូគីដែលនៅក្នុងនោះលោកបានពន្យល់រួចហើយថានឹងដាក់ទណ្ឌកម្មនយោបាយហើយនឹងសេដ្ឋកិច្ចប្រសិនបើយន្តហោះរបស់លោកត្រូវហាមមិនអោ
រដ្ឋាភិបាលហូឡង់បានបញ្ជាក់ព័ត៌មានចុះផ្សាយរបស់កាសែតហើយនឹងបានលើកយកហេតុផលថាវត្តមានរបស់រដ្ឋមន្ត្រីការបរទេសទូគីនឹងអាចបង្កឲ្យមានអសន្តិភាពសង្គមនៅប្រទេសហូឡង់ នៅលើទំព័រសង្គម Facebook របស់លោកនាយរដ្ឋមន្ត្រីហូឡង់លោកម៉ាករូតបាននិយាយថារដ្ឋមន្ត្រីក្រសួងការបរទេសទូគីមិនបានគោរពពាក្យសម្ដីរបស់លោកដែលបានអំពាវនាវឲ្យមានការជួបជុំដ៏ធំមួយនៅកន្លែងសាធារណៈមួយវិញទៀតប្រមុខរដ្ឋាភិបាលហូឡង់បានវិតម្លៃថាសម្ដីគម្រាមកំហែងរបស់ប្រមុខការបរទេសទូគីនឹងមិនអាចជួយឲ្យគេរកឃើញដំណោះស្រាយដ៏សមហេតុផលនោះទេរដ្ឋមន្ត្រីការបរទេសទូគីត្រូវធ្វើដំណើរទៅប្រទេសហូឡង់ដើម្បីឃោសន
ដែលត្រូវធ្វើនៅថ្ងៃទី16មេសាខាងមុខ រដ្ឋាភិបាលទូគីរបស់លោកអេលូកានបានរៀបចំការបោះឆ្នោតប្រជាមតិដើម្បីគាំទ្រវិសោធនកម្មលើរដ្ឋធម្មនុញ្ញដែលលោកប្រធានាធិបតីអេលូកានបានប្រឌិតដំណឹងកំណត់ឡើងដើម្បីបង្កើនអំណាចរបស់លោកនៅក្នុងនាមជាប្រធានាធិបតីទូគីដោយប្រតិវិរមែនចៃដនឡើយដែលរដ្ឋាភិបាលហូឡង់បានហាមមិនឲ្យមានការប្រមូលដុំជនជាតិទូគីនៅហូឡង់ទៅតាមការអំពាវនាវរបស់រដ្ឋមន្ត្រីការបរទេសទូគី វិធានការនេះធ្វើឡើងនៅតែប្រមាណថ្ងៃមុនដែលប្រទេសហូឡង់ត្រូវរៀបចំការបោះឆ្នោតសភាដែលនៅក្នុងនោះបញ្ហាអន្តរប្រវេសន៍គឺជាប្រធានបទសំខាន់នៅក្នុងយុទ្ធនាការឃោសនារបស់គណៈបកនយោបាយការតែពីប្រទេសហូឡង់ជំនួបប្រជុំរបស់ប្រជាជនទូគីនៅបរទេសត្រូវបានគេបិទហាមមិនឲ្យធ្វើផងដែរនៅប្រទេសអាល្លឺម៉ង់ស្វីសហើយនៅអូទ្រីស ទូគីហានរាប់ចាប់ផ្ដើមប្រឈមមុខដាក់គ្នាតាំងតែពីរដ្ឋប្រហារយោធាមិនបានសម្រេចនៅទូគីដែលនៅក្នុងនោះទាហានគ្រូបង្រៀនអ្នកកាសែតហើយនិងមន្ត្រីរដ្ឋការជាច្រើនប៉ុណ្ណេះត្រូវបានរដ្ឋាភិបាលរបស់លោកអេដូកានចាប់ឃុំខ្លួនពីបទរៀបចំរដ្ឋប្រហារទម្លាក់រដ្ឋាភិបាល នៅសហរដ្ឋអាមេរិកត្រូវរងចាំពីខែទើបលោកប្រធានាធិបតីដូណាល់ត្រាំចុចទូរស័ព្ទទៅនិយាយជាមួយប្រធានរដ្ឋអំណាចប៉ាឡេស្ទីនលោកម៉ាម៊ូដអាបាសនៅក្នុងកិច្ចសន្ទនានាថ្ងៃសុក្រទី12នេះភាគីអាមេរិកមិនបានផ្ដល់ព័ត៌មានអ្វីទាំងអស់តែភាគីប៉ាឡេស្ទីនឲ្យដឹងថាលោកដូណាល់ត្រាំបានអញ្ជើញលោកម៉ាម៊ូដអាបាសឲ្យទៅជួបនៅសេតាវិមាននាពេលខាងមុខដើម្បីស្វែងរកមធ្យោបាយជួយផ្ដល់សន្តិភាពជាមួយអ៊ីស្រ
ដែលបានមកពីគ្រោះរញ្ជួយដីរលកយៈស៊ូណាមីនាយករដ្ឋមន្ត្រីជប៉ុនលោកស៊ិនស៊ូអាបេហើយនិងប្រធានជប៉ុនអាគីហ៊ីណូតំណាងអធិរាជជប៉ុននៅក្នុងពិធីរំលឹកវិញ្ញាណក្ខន្ធដល់ជនរងគ្រោះនៅរដ្ឋធានីតូក្យូក្នុងពេលដែលប្រជាជនជប៉ុនផ្សេងទៀតបានទៅគោរពរលឹកបងប្អូនដែលបានស្លាប់បាត់បង់ជីវិតដោយសារតែរលកយៈស៊ូណាមីគ្រោះរញ្ជួយដីកម្រិត 6 ប្រាំ4ប៉ុណ្ណេះនឹងធ្វើឲ្យមនុស្សផ្លាស់ទីជាង100,000 800នាក់កិច្ចប្រជុំនៃក្រុមប្រឹក្សាសន្តិសុខជាតិរុស្ស៊ីដែលបានប្រព្រឹត្តទៅក្រោមអធិបតីភាពនៃប្រមុខរដ្ឋពូទីនបានធ្វើការផ្លាស់ប្តូរមតិជុំវិញបញ្ហាពាក់ព័ន្ធនឹងដំណោះស្រាយវិបត្តិ នៅស៊ីរីនៅក្នុងកិច្ចចរចាកម្ពុជារវាងរុស្ស៊ីទូគីដែលបានបិទបញ្ចប់នៅទីក្រុងមូស្គូថ្លែងនៅក្នុងសន្និសីទកាសែតបូកសរុបអធិបតេយ្យកិច្ចចរចានេះលោកពូទីននិងសមាភិកទូគីបានវិដំណៃខ្ពស់ដល់ការងាររួមក្នុងវិស័យយោធានៅតាមទិសប្រយុទ្ធទល់និងពួកប្រវេជននៃអង្គការរដ្ឋអ៊ីស្លាមដែលមានទីតាំងលើដែនដីស៊ីរីសូមស្ដាប់ការជជែករីកាពីមូស្គូដូចតទៅ កិច្ចប្រជុំនោះបានប្រព្រឹត្តទៅក្នុងលក្ខណៈបិទទ្វារមិនអោយភ្នែកអ្នកក្រៅឃើញឡើយពួនអ្នកកាសែតបានទទួលលទ្ធភាពថតរូបតែនៅពេលបើកកិច្ចប្រជុំប៉ុណ្ណោះទោះបីមានក្រុមឡើងបន្សាយលទ្ធផលវាអោយបានបោះបាយក្តីក៏តាមរយៈសមាជិកអ្នកចូលរួមក៏គេអាចកាត់យល់អំពីសាច់រឿងដែលមានលើកយកទៅពិភាក្សា បានវត្តមានក្នុងកិច្ចប្រជុំគឺសុទ្ធតែសមាជិកអចិន្ត្រៃយ៍នៃក្រុមប្រឹក្សាសន្តិសុខជាតិរុស្ស៊ីនិយាយឲ្យចំទន្ទឹមនឹងប្រមុខរដ្ឋផ្ទាល់មានប្រធានប្រតិភិយប្រធានសភាដូម៉ានាយកខុនតការឡៃប្រធាននិធិបតីលេខាក្រុមប្រឹក្សាសន្តិសុខជាតិរដ្ឋមន្ត្រីមហាផ្ទៃរដ្ឋមន្ត្រីការបរទេសរដ្ឋមន្ត្រីការពារជាតិនាយកស្ថាប័នសន្តិសុខរុស្ស៊ី SSB ដែលបន្តគេពីការជ័យបេសូវៀតនាយកមន្ត្រីឆ្លូបការក្រៅប្រទេស ក្នុងសន្និសីទកាសែតរួមគ្នាលោកពូទីនបានថ្លែងទៅលោកអេដូកានខ្ញុំសូមវាតម្លៃខ្ពស់ដល់កម្រិតនៃសារប្រតិបត្តិការដែលមានសម្រេចបានរវាងក្រសួងយោធារុស្ស៊ីនិងទូគីពិតជាដោយសារសហប្រតិបត្តិការយើងទាំងមានការចូលរួមយ៉ាងដិតដល់ពីខាងដៃគូនឹងមិត្តអ៊ីរ៉ង់ដែលយើងចេះសម្រេចបាននូវការឈប់បាញ់លើដែនដីស៊ីរីនេះជាផ្លែផ្កាជ្រងងមែននៃការងាររួមគ្នារបស់យើងរុស្ស៊ីតែងស្គាល់ទូអត់លៀងឡើយ
ដល់អំពើភេរកម្មទួក្នុងរូបភាពណាក៏ដោយដោយមិនអាស្រ័យតើនរណាជាអ្នកប្រព្រឹត្តវានេះជាគោលជំហរឥតប្រែប្រួលរបស់រុស្ស៊ីគូនិយាយថាលោកពូទីនថ្លែងយ៉ាងនេះគឺដើម្បីគប់ចិត្តសមាភិកីទូគីដែលតែងទម្លាក់ទោសលើពួកគួតកាលណាមានការបំផ្ទុករបបែកនៅតាមក្រុងទូគី ប្រមុខរដ្ឋរុស្ស៊ីក៏ប្រកាសសម្គាល់ថាប្រតិបត្តិការធ្វើរដ្ឋទូគីនឹងកងទ័ពស៊ីរីសេរីរួមជាមួយនឹងរុស្ស៊ីតាំងពីថ្ងៃ20បួនសីហាមកបានរំដោះដែនដីស៊ីរីពីពាន់200គីឡូម៉ែត្រក្រឡាទៅហើយពីពួកភេរវជននៃអង្គការរដ្ឋអ៊ីស្លាមលោកអែដូកានពីចំណាយគាត់ថ្លែងថាសហប្រតិបត្តិការរុស្ស៊ីទូគីតែងយ៉ាងឲ្យមានក្តីទូមនោះនៅតាមមជ្ឈដ្ឋានខ្លះនៃបច្ចុប្បន្នលោក ពលកករគូឌីស្ថានពេកាការបាយការណ៍បានបរិហាចាក់ដៃលើទង្វើគិតកម្មត្រូវនកម្មការបាត់ខ្លួនដោយបង្ខំនិងទង្វើបំផ្លិចបំផ្លាញក្រោមទ្រង់ទ្រីធំរៀបចំដោយកម្លាំងកងទ័ពទៅលើក្រុមសមាជិកនិងក្រុមសកម្មជនរបស់ពេកាការចន្លោះខែកក្កដាឆ្នាំ2015និងខែធ្នូឆ្នាំ2016នៅប៉ៃអាក់នេក្នុងនេះឧត្តមស្នងការសំណួរអន្តរជាតិបានទាមទារឲ្យបើកការស៊ើបអង្កេតឯករាជ្យមួយជាបន្តបន្ទាន់ Mutsu barang RFI Phnom Penh 92 MHz Siem Reap 92 MHz Bat Đam Bong Krung Prasianu nâng Kampong Cham 94.5 MHz លោកអ្នកស្ដាប់ជាទីគោរពលោកអ្នកនាងកំពុងតែបោះសាប់កម្មវិធីព័ត៌មានរបស់វិទ្យុបារាំងអន្តរជាតិ AFE ការផ្សាយរបស់យើងជាបន្តទៅទៀតនេះដំបូងគឺជានីតិបច្ចុប្បន្នភាពពិភពលោកក្នុងសប្តាហ៍នេះគឺជាការរៀបចំជូនដោយស្រីសុភ័ក្រក្រោយមកគឺជានីតិព្រឹត្តិការណ៍កម្ពុជាប្រចាំថ្ងៃដែលរៀបចំជូនដោយនាងខ្ញុំអេជីហុងនិងលើកឡើងជុំវិញការមើលឃើញរបស់អ្នកខ្លំមើលសង្គមថាអំពើហិង្សាលើដងផ្លូវកើតឡើងដោយសារតែសិលធម៌
ទូតទាំងពិភពលោកក្នុងសប្តាហ៍នេះមានព្រឹត្តិការណ៍សំខាន់សំខាន់អ្វីខ្លះដែលបានកើតឡើងយើងស្ដាប់ការសរុបព្រឹត្តិការណ៍ទាំងអស់នោះឡើងវិញដោយស្រីសុភ័ក្រដូចតទៅកូរ៉េខាងត្បូងនិងបង្កើនប្រាក់ឧបត្ថម្ភដល់ 1,000,000 ឬ 830,000 អឺរ៉ូជារង្វាន់ដល់ពលរដ្ឋកូរ៉េខាងជើងណាដែលផ្ដាច់ខ្លួនពីរបបកុម្មុយនីស្តនិងបានពំនាំមកជាមួយនៅព័ត៌មានសំខាន់ៗពាក់ព័ន្ធនឹងរដ្ឋាភិបាលជុងយ៉ាងដ៏
លោកស្រីបារាំងមកពីបក្សសាធារណរដ្ឋកំពុងជួបជុំភ្លៀងយ៉ាងជន់ជោរដោយសារតែលោកត្រូវបានតុលាការកោះហៅឲ្យទៅឆ្លើយបំភ្លឺពាក់ព័ន្ធនឹងរឿងអាស្រូវកັບកេងលុយរត់ដោយប្រឌិតយកឈ្មោះប្រពន្ធធ្វើជាជំនួយការការពីថ្ងៃអាទិត្យទី6នេះលោកស្រីបេនេឡុកភរិយារបស់លោកហ្វីយ៉ុងបានផ្ដល់បទសម្ភាសន៍ដល់សារព័ត៌មានបារាំងជាលើកទី1ដោយបាននិយាយការពារស្វាមីរបស់លោកស្រីឲ្យអះអាងថាលោកស្រីពិតជាបានធ្វើជាជំនួយការក៏
ទីដល់ 5 មីនាលោកនាយករដ្ឋមន្ត្រីចិនបានសន្យាធ្វើឲ្យផ្ទៃមេចិនឡើងពណ៌ខៀវស្រឡះពាក្យសន្យានេះធ្វើឡើងខណៈដែលចិនបញ្ចេញផ្សែងពុលខ្លាំងជាងគេនៅលើពិភពលោកជួបកាន់តែញឹកញយស្ថានភាពពុលអាប់អ៊ូស្ទើរថប់ដង្ហើមដោយសារតែមានផ្សែងពុលច្រើនក្នុងបរិយាកាស យើងស្ដាប់អៀងសុកមិញលំអិតជូនព័ត៌មាននេះដែលជាការចាក់ផ្សាយឡើងវិញនៅក្នុងសន្ទរកថាបើកមហាសន្និបាតបកប្រចាំឆ្នាំដកមហោឡារឹកលោកនាយករដ្ឋមន្ត្រីចិនលីខឺឆាងបានប្រកាសយ៉ាងក្តែងក្តែងថានឹងដឹកនាំធ្វើសង្គ្រាមដោយគ្មានត្រាប្រណីដើម្បីរក្សាផ្ទៃមេខៀវស្រឡះជូនប្រជាពលរដ្ឋ ប្រមុខដឹកនាំរបស់គុំនេះចិននំឡាទី2រូបនេះបានធានាអះអាងទៀតថារដ្ឋាភិបាលនិងរដ្ឋបន្ទឹងចាប់ពីឆ្នាំនេះតទៅនៅបទឋានបរិស្ថានព្រមទាំងតម្រូវឲ្យមានការគោរពបទឋាននោះដោយមុតចិត្តបំផុតក្រុមហ៊ុនសាក់គ្រាដែលមិនឆ្លើយតបតាមបទឋានបញ្ចេញឧស្ម័នផ្សែងពុលទេនឹងត្រូវបិទទ្វារភ្លាមមួយរំពេច
នេះគឺជាប្រសាសន៍បន្ថែមរបស់លោកនាយករដ្ឋមន្ត្រីដែលប្រមានថាអ្នកលួចបញ្ចេញផ្សែងពុលឬក៏ប្រព្រឹត្តខុសនឹងត្រូវទទួលទោសយ៉ាងធ្ងន់ធ្ងរហើយមន្ត្រីជាន់ខ្ពស់ណាដែលហ៊ានអនុគ្រោះដល់ការបំពានច្បាប់បរិស្ថាននេះក៏នឹងត្រូវទទួលទោសទៅតាមច្បាប់ដែរសន្យាប្រយុទ្ធប្រឆាំងនឹងការបញ្ចេញឧស្ម័នផ្ទះកញ្ចក់រហូតដល់បានសម្រេចកម្មវត្ថុចុងក្រោយគឺផ្ទៃមេឃនៅស្រុកចិននឹងកាន់តែស្រឡះខ
ប្រមាណ 6 ក្រោយហេតុការណ៍ឃាតកម្មលើលោកគីមចុងណាមបានជំរុញឲ្យរដ្ឋាភិបាលម៉ាឡេស៊ីបណ្តេញឯកអគ្គរដ្ឋទូតកូរ៉េខាងជើងចេញពីទឹកដីរបស់ខ្លួនការពីថ្ងៃច័ន្ទដើមសប្តាហ៍មុននឹងចាក់ចេញពីទីក្រុងកូឡាឡាំពួរនៅព្រលានយន្តហោះលោកឯកអគ្គរដ្ឋទូតកូរ៉េខាងជើងក៏បានឆ្លៀតរិះគន់ប្រទេសម៉ាឡេស៊ីថាបានដឹកនាំការស៊ើបអង្កេតលើសំណុំរឿងឃាតកម្មលោកគីមចុងណាមដោយលំអៀងនិងមានបំណងទម្លាក់កំហុសទៅលើ
ដោយសារមិនមានការបញ្ជាក់ច្បាស់លាស់ពីមិសស៊ីលជាច្រើនដើមចូលទៅក្នុងសមុទ្រដែលមានចម្ងាយប្រមាណជាង1000គីឡូម៉ែត្រពីឆ្នេរសមុទ្ររបស់ខ្លួនហើយនៅក្នុងនោះមិសស៊ីល3ដើមបានធ្លាក់ចូលទៅក្នុងសមុទ្រជប៉ុនការបាញ់សាកល្បងមិសស៊ីលរបស់ទីក្រុងឈុងយ៉ាងទំនងជាការឆ្លើយតបទៅនឹងលំហាត់សមយុទ្ធយោធារបស់សារ៉ូអាមេរិកនិងកូរ៉េខាងត្បូង ដោយឡែកបន្ទាប់ពីត្រូវបានតុលាការអាមេរិកសម្រេចជួមមិនអនុវត្តក្រឹត្យច្បាប់ដែលហាមឃាត់ប្រជាពលរដ្ឋប្រទេសអ៊ីស្លាមចំនួន7ប្រទេសមិនឲ្យចូលទឹកដីអាមេរិកនៅថ្ងៃច័ន្ទទី6មីនាលោកដូណាល់ត្រាំប្រធានាធិបតីអាមេរិកបានចុះហត្ថលេខាលើក្រឹត្យច្បាប់ថ្មីមួយទៀតដែលបានកែសម្រួលខ្លឹមសារខ្លះ ដើម្បីកិច្ចពិការចោលប្រកាន់របស់តុលាការតែយ៉ាងណាសម្រាប់សកម្មជនការពារសិទ្ធិមនុស្សក្រឹត្យច្បាប់ថ្មីរបស់លោកដូណាល់ត្រាំនៅតែមានខ្លឹមសារឬអាងទៅលើប្រជាពលរដ្ឋកាន់សាសនាអ៊ីស្លាមដដែលលោកនៅនាងកំពុងស្ដាប់ការសរុបព្រឹត្តិការណ៍អន្តរជាតិប្រចាំសប្តាហ៍ យោងតាមទីភ្នាក់ងារព័ត៌មានរយទ័រអាញាធរចុះបញ្ជីពាណិជ្ជកម្មចិនទើបបានសម្រេចការពិធីការចាន់កន្លងទៅក្នុងការផ្ដល់ភ្លើងខៀវព្រមទាំងការចុះបញ្ជីយីហោពាណិជ្ជកម្មរបស់ក្រុមហ៊ុនលោកដូណាល់ត្រាំប្រធានាធិបតីសារ៉ូអាមេរិកការព្រមចុះបញ្ជីការការពារយីហោពាណិជ្ជកម្មរបស់ក្រុមហ៊ុនត្រាំត្រូវបានគេមើលឃើញថាគឺជាយុទ្ធសាស្ត្រទាក់ទាញវិនិយោគដែលចិនបានរៀបចំ តាមរយៈការយកចិត្តលោកដូណាល់ត្រាំប្រធានាធិបតីអាមេរិកនិងជាស្ថាបនិកក្រុមហ៊ុនពាណិជ្ជកម្មនេះ ក្រុងម៉ានីលាកាពិធីអង្គការបានបង្ហាញការកើតទុកមិនសុខចិត្តទៅនឹងកម្មវិធីទូរទស្សន៍របស់សារ៉ូអាមេរិកដែលបានប្រឌិតរឿងបែបផលភេទរវាងប្រធានាធិបតីហ្វីលីពីននិងលោករដ្ឋមន្ត្រីការបរទេសអាមេរិកស្ថានទូតហ្វីលីពីននៅសារ៉ូអាមេរិកបានចេញសេចក្តីថ្លែងការណ៍មួយផ្ញើទៅកាន់អ្នកផលិតកម្មវិធីទូរទស្សន៍ CBA របស់អាមេរិកក្នុងន័យសុំឲ្យមានការកែតម្រូវលើសកម្មភាពមួយចំនួន ភ្នាក់ងារចារកិច្ចអាមេរិកអាចបដូរទូរស័ព្ទទូរទស្សន៍របស់លោកអ្នកទៅជាម៉ាស៊ីនអេឡិចត្រូនិកដែលមានភ្ជាប់អ៊ីនធឺណិតមានជាអាតរថយន្តដើម្បីអាចតាមដានសកម្មភាពរបស់អ្នកប្រើប្រាស់នេះបើតាមឯកសារដែលវិគីលីកបានចុះផ្សាយកាលពីថ្ងៃអង្គារតាមរយៈការទម្លាក់ឯកសារនេះវិគីលីកបានព្រមានពីគ្រោះនៃការរីកសាយភាយអាវុធព័ត៌មានវិទ្យា នៅថ្ងៃពុធទី8មីនានាអង្គការទិវាសិទ្ធិនារីអន្តរជាតិក្រុមអង្គការនិងសមាគមការពារសិទ្ធិស្ត្រីលើលោកបានសហការគ្នារៀបចំឲ្យមានក្បួនកោតកម្មជាសកលមួយនៅក្នុងហាសប្រទេសនិងនៅក្នុងថ្ងៃតែមួយក្រោមប្រធានបទថា1ថ្ងៃគ្មានស្ត្រីនេះជាលើកទី1ហើយដែលកោតកម្មសកលរបស់ស្ត្រីបានរៀបចំឡើងនៅក្នុងទិវាសិទ្ធិមនុស្សអន្តរជាតិកម្មវត្ថុនៃកោតកម្មសកលនេះគឺធ្វើឡើងដើម្បីប្រឆាំងនឹងគ្រប់អំពើហិង្សានិងការរើស អាងលើស្ត្រីរាប់តាំងពីអំពើហិង្សាក្នុងគ្រួសាររហូតដល់ការរើសអាងនៅក្នុងការងារ
នៅទីក្រុងមូស្គូអនុវិញក្នុងទិវាសិទ្ធិនារីអន្តរជាតិថ្ងៃ8មីនាមានស្ត្រីរុស្ស៊ីមួយក្រុមត្រូវបានប៉ូលីសឃាត់ខ្លួនភ្លាមៗក្រោយពីពួកគេបានត្រដាងប៉ដានៅមុខវិមានក្រំឡាំងដែលមានសរសេរឃ្លាថាគួរឲ្យអាម៉ាស់ដែលអំណាចស្ថិតនៅក្នុងដៃបុរសពីររយឆ្នាំជាប់មកហើយប៉ុន្តែក្នុងទិវានេះឯងដែលបានថ្លែងសារជូនពលនារីលោកប្រធានរដ្ឋបាលពូទីនបានប្រកាសថាបុរសរុស្ស៊ីតែងធ្វើសពយ៉ាងដើម្បីផ្គាប់ចិ
ក្រុមនោះមានគ្នាប្រាំពីរនាក់គេតំណាងឲ្យស្ត្រីរដ្ឋធានីមូស្គូនិងក្រុងសាំងពេតេសប៊ុកដែលពីក្នុងនោះមានទាំងអ្នកកសែពីរនាក់ទៅផងគេចេះប្រោះរួចរបងសន្តិសុខដោយបានលាក់ទាំងបដារមូក្នុងអាវនិងកន្សែងរំកដែលបន្ទាប់មកត្រូវគេត្រដាងយ៉ាងសម្ញាញ់ប៉ុន្តែមិនយូរប៉ុន្មានពួកគេត្រូវបានប៉ូលីសឃាត់ខ្លួនហើយនាំទៅបោះប៉ូលីសទៅតាមសម្ដីនីតិមេអ្នកជាសកម្មជន ក្រោយពីផ្ដិតស្នាមរៀមដៃមកហើយស្ដាប់ឬពាក្យទូមានខ្លះអ្នកទាំងនោះក៏បានត្រូវដោះលែងឲ្យមានសេរីភាពវិញដោយគ្មានការចោទប្រកាន់អ្វីណាទេអ្នកសារព័ត៌មានពីរនាក់នោះធ្វើការឲ្យកាសែតប្រឆាំងឈ្មោះ សកម្មជនមេណាទីជាសិល្បករនេះបានបង្ហោះវីដេអូតាម Facebook បង្ហាញក្រុមអ្នកនិយមដំកើងឋានៈស្ត្រីធ្វើបាតុកម្មនៅពីមុខវិមានក្រមឡាំងដោយកាន់នៅដៃគឺវត្ថុបង្ហុយផ្សែងបដាត្រដាងដោយក្រុមស្ត្រីនិយមស្ដីអំពីអំណាចពីសតវត្សជាប់នៃបរិសគឺរំលឹកពីអំណាចនៃព្រះរាជាធិរាជនីកាទរីនឡាក្រង់ជាស្ត្រីចុងក្រោយនៅរុស្ស៊ីដែលបានគ្រងរាជ អស់36ឆ្នាំជាប់ពីឆ្នាំ1796ដល់ឆ្នាំ1796តាមកណាល់ទូរទស្សន៍អៃក្រេតឈ្មោះដូសក្រមស្ត្រីនិយមនោះក៏បានចងសន្ធឹងទាំងបដាដែលទាមទារឲ្យមានស្ត្រីឡើងធ្វើជាប្រធានាធិបតីនៅរុស្ស៊ីត្បិតគេមានភាពច្រើនក្នុងប្រទេសគួរនិយាយថាទិវានារីប្រមៃមានីជាបុណ្យមួយដ៏ធំនៅរុស្ស៊ីដែលជាថ្ងៃឈប់ធ្វើការតាំងពីជំនាន់សហភាពសូវៀតមក លោកនាយកកំពុងស្ដាប់ការស្រុកបន្តការអន្តរជាតិប្រចាំសប្តាហ៍បន្ធូរបន្ថយសម្ពាធនៅក្នុងឧបទ្វីបកូរ៉េជាមហិច្ឆតារបស់ប៉េកាំងដែលតាមរយៈសម្លេងរបស់លោករដ្ឋមន្ត្រីការបរទេសបានអំពាវនាវការពិធីពុតប្រាំបីមីនាឲ្យកូរ៉េខាងជើងផ្អាកកម្មវិធីនុយក្លេអ៊ែរហើយទន្ទឹមគ្នានេះចិនក៏បានស្នើឲ្យអាមេរិកនិងកូរ៉េខាងត្បូងបញ្ឈប់សមយុទ្ធយោធាម្ខាងត្រូវផ្អាកកម្មវិធីនុយក្លេអ៊ែរនិងការបាញ់មីស៊ីលម្ខា
ដើម្បីបន្ធូរបន្ថយភាពតានតឹងនៅក្នុងឧបទ្វីបកូរ៉េប៉ុន្តែសំណើរបស់ចិនទំនងជាមិនបានភាគីបដិបត្តិទាំងពីរធ្វើដឹងលឺនោះទេកាលពីខែមករាឆ្នាំ2005កូរ៉េខាងជើងធ្លាប់បានទាមទារឲ្យអាមេរិកនិងកូរ៉េខាងត្បូងបញ្ឈប់ការធ្វើសមយុទ្ធជាថ្នូរនឹងការប្រអាក់កម្មវិធីអាវុធនុយក្លេអ៊ែរតែវ៉ាស៊ីនតោននិងសេអ៊ូលបានបដិសេធលោកនាយករដ្ឋមន្ត្រីម៉ាឡេស៊ីណាជីបរ៉ាហ្សាក់បានអះ លោកនាយករដ្ឋមន្ត្រីម៉ាឡេស៊ីណាជីបរ៉ាហ្សាក់បានអះអាងការពីថ្ងៃប្រហោះថាកូរ៉េខាងជើងបានធានាសុវត្ថិភាពចំពោះប្រជាពលរដ្ឋម៉ាឡេដែលត្រូវបានហាមឃាត់មិនឲ្យធ្វើដំណើរចេញពីកូរ៉េខាងជើងគូបញ្ជាក់ថាកូរ៉េខាងជើងការពីថ្ងៃអង្គារបានហាមប្រាមមិនឲ្យប្រជាជនម៉ាឡេស៊ីចាក់ចេញពីទឹកដីរបស់ខ្លួនខណៈដែលមានភាពតានតឹងរវាងកូឡាឡាំពួរនិងព្យុងយ៉ាងចំពោះករណីឃាតកម្មលើលោកគីមចុងណាមបងប្រុសម្ដ
ដែលជាការគម្រាមកំហែងធ្ងន់ធ្ងរការដាក់ពង្រាយគឺបានរំលោភបំពានទៅលើស្មារតីនៃកតិកាសញ្ញាស្ដីពីការគ្រប់គ្រងអាវុធវាជាការចោទប្រកាន់ជាសាធារណៈលើកដំបូងដោយយោធាអាមេរិកចំពោះការដាក់ពង្រាយនេះគួរឲ្យកត់សម្គាល់ថារុស្ស៊ីបានដាក់ពង្រាយមីស៊ីលដល់សម្ងាត់នៅក្បែរព្រំដែនរបស់អឺរ៉ុបអាមេរិកនិងណាតូមិនអាចបញ្ជាក់ពីសមត្ថភាពមីស៊ីលនេះបានទេថាតើមានសមត្ថភាពបំពាក់ក្បាលនុយក្លេអ៊ែរឬយ៉ាងណា យ៉ាងណាក៏ដោយមានបញ្ជាការរងអាមេរិកដែលធ្វើការនៅណាតូបានអំពាវនាវលាវរុស្ស៊ីដកចេញមីស៊ីលនេះភ្លាមដើម្បីកុំឲ្យបង្កភាពតានតឹងរវាងអឺរ៉ុបនិងរុស្ស៊ី នៅពីថ្ងៃក្រោយការចេញផ្សាយឯកសារសម្ងាត់របស់ទីភ្នាក់ងារចារកម្មអាមេរិក CIA
លោកជូលៀនអាសាញ់ស្ថាបនិករបស់វីគីលីកបានចេញមុខរិះគន់ទីភ្នាក់ងារស៊ើបការណ៍សម្ងាត់របស់អាមេរិកCIA ថាអសមត្ថភាពនាំទៅដល់ការបំផ្លិចបំផ្លាញអ្នកដទៃស្ថាបនិករបស់វីគីលីកបានអះអាងថានឹងធ្វើការជាមួយក្រុមហ៊ុនបច្ចេកវិទ្យាដើម្បីជួសជុលកែតម្រូវលែងឲ្យCIA អាចលែងជ្រៀតចូលទៅលួចស្ដាប់យកការបានជាបុប្ផាជូនព័ត៌មានដែលជាការចាប់ផ្សាយឡើងវិញ អសមត្ថភាពជាប្រវត្តិសាស្ត្ររបស់ទីភ្នាក់ងារស៊ើបការណ៍សម្ងាត់អាមេរិកអាបង្កមានការបំផ្លិចបំផ្លាញដល់ធំធេងនៅក្នុងសន្និសីទកាសែតតាមវីដេអូដែលលោកធ្វើតាំងពីស្ថានទូតអេក្វាទ័រនៅទីក្រុងឡុងលោកជូលៀនអាសាញស្ថាបនិករបស់វេបសាយវីគីលីកបានរិះគន់ចារកិច្ចអាមេរិកថាបានធ្វើកំហុសដល់ធ្ងន់ធ្ងរមួយដែលបានផលិតកសាងនៅអាវុធព័ត៌មានវិទ្យាដ៏ពុះពុលក៏ប៉ុន្តែផ្ទុយទៅវិញបានរក្សាទុកវានៅកន្លែងប្រមុ
ដែលបានបង្កើតឡើងដោយអាជ្ញាធរអាមេរិកនៅពេលនេះមកប្រាំ នៅថ្ងៃអង្គារវេបសាយវិគីលីកបានបោះពុម្ពផ្សាយឯកសារប្រមាណ 9000 ឯកសារដែលបង្ហាញថាសេអាបានបង្កើតកម្មវិធីជាង1000កម្មវិធីដូចជាកម្មវិធី ឬសូម្បីតែទូរទស្សន៍ជាប់អ៊ីនធឺណិតសំសុងជាដើមសុទ្ធតែជាប់នៅក្នុងគម្រោងការចារកម្មរបស់សេអាទាំងអស់វេបសាយវិគីលីកបានទទួលឯកសារច្រើនអណៃពីចៅអ៊ីនធឺណិតដែលបានចូលលួចយកទិន្នន័យដោយសារតែការធ្វេសប្រហែសរបស់សេអាក៏ប៉ុន្តែស្ថាប័នវិគីលីកបានសម្រេចចុះផ្សាយឯកសារតែមួយផ្នែកតែប៉ុណ្ណោះដោយសារតែសារៈសំខាន់របស់វា ពលគឺឯកសារមួយចំនួនផ្សេងទៀតនៅមានលេខកូដនៅឡើយដែលចៅអ៊ីនធឺណិតឬក៏ឧក្រិដ្ឋជនអាចលួចយកទៅប្រើប្រាស់បន្តដើម្បីផលប្រយោជន៍ផ្ទាល់ខ្លួននៅថ្ងៃប្រហមម្សិលមិញលោកជូលៀនអាសាញបានអះអាងថាលោកនឹងសហការធ្វើការជាមួយនឹងក្រុមហ៊ុនផលិតគ្រឿងអេឡិចត្រូនិកដើម្បីរកវិធីទប់ទល់ទៅនឹងកម្មវិធីលុបស្ដាប់របស់សេអាបន្ទាប់ពីដោះស្រាយបញ្ហាចប់សព្វគ្រប់ពលគឺបន្ទាប់ពីរកគន្លឹះឈប់ឲ្យមានកម្មវ
ការពីថ្ងៃសុក្រតុលាការធម្មនុញ្ញកូរ៉េខាងត្បូងបានគាំទ្រឬបាត់ចោលប្រកាន់ប្រឆាំងនឹងលោកស្រីប៉ាក់ពុនហេដែលបានបណ្ដេញលោកស្រីចេញពីតំណែងប្រធានាធិបតីក្នុងសំណុំរឿងអាស្រូវពុករលួយបើតាមទីភ្នាក់ងារសារព័ត៌មានយន្តហាប់លោកស្រីប៉ាក់បានក្លាយជាប្រមុខរដ្ឋដំបូងគេបំផុតនៅក្នុងប្រវត្តិសាស្ត្រកូរ៉េដែលត្រូវបានទម្លាក់ចេញពីតំណែងក្នុងពេលកំពុងកាន់តួនាទីសូមបញ្ជាក់ថាលោកស្រីប៉ាក់ពុនហេត្រូវ
ដែលបានចូលទៅក្នុងកិច្ចការរដ្ឋនិងប្រើអំណាចប្រតិភិនីធិបតីដើររៃអង្គារប្រាក់ពីបណ្ដាក្រុមហ៊ុនធំៗនៅកូរ៉េខាងត្បូង កម្មវិធីនេះសហការឧបត្ថម្ភដោយអសតគីណាល់គីណាល់មួយសម្រាប់ការឈឺចុកចាប់មួយគីណាល់ហ្វុងសម្រាប់បំបត្តិការឈឺចុកចាប់ដោយកន្ត្រាក់ដូចជាឈឺពោះឈឺពោះវៀននិងឈឺស្បូនពិសេសស្ថានអន្តរជាតិអាមេរិកអេអាយអាយបណ្ដុះបណ្ដាលថ្នាក់ភាសាអង់គ្លេសនិងចិនគ្រប់កម្រិតចុចមកជួបរៀនវគ្គសិក្សាថ្មីចាប់ពីថ្ងៃទី13ខែមីនាឆ្នាំ2015ពីនេះតទៅ សិនបេនយូជាក្រុមហ៊ុនផលិតកាហ្វេធម្មជាតិលីងកាហ្វេដោយម៉ាស៊ីនប្រូបាតនិងមានតែមួយគត់នៅកម្ពុជាគ្រឹះស្ថានមីក្រូហេរ៉ាញ់វត្ថុ LOLC ដើម្បីគំនិតរីចម្រើននិងសាកលវិទ្យាល័យឯកទេសនៃកម្ពុជា CUS សិក្សាដើម្បីគុណភាពសិក្សាដើម្បីសមត្ថភាពវិជ្ជាជីវៈសិក្សានៅ CUS កាលពីសប្តាហ៍មុនកើតមានករណីមួយគឺការដេញវាយបំបែកកញ្ចក់រថយន្តដោយសារតែការបើកបរបញ្ច្រាស់ផ្លូវគ្នាហេតុការណ៍នេះបង្កឡើងដោយក្មេងទំនើងបើករថយន្តម៉ាក Ford ពណ៌សប្រភេទ បញ្ហានេះអ្នកខ្លំមើលបញ្ហាសង្គមយល់ឃើញប្រហាក់ប្រហែលគ្នាថាបណ្ដាមកពីសិលធម៌អ្នកធ្វើដំណើរតាមដងផ្លូវធ្លាក់ចុះនិងភាពធូររលុងនៃការអនុវត្តច្បាប់ទើបនាំឲ្យកើនឡើងនៅអំពើហិង្សាលើដងផ្លូវយ៉ាងដូចនេះជាបន្តទៅទៀតនេះសូមស្ដាប់សេក្រារីការដែលរៀបចំជូនដោយនាងខ្ញុំអេងគីមហុងដូចតទៅ
លោកសុនជ័យប្រធានអង្គការសម្ព័ន្ធគណនេយ្យភាពសង្គមកម្ពុជាមើលឃើញថាសម្ព័ន្ធហ្សានៅតាមដងផ្លូវហើយថាតំបន់ដែលដាក់បងបោដាក់មុខគេឬមួយក៏ទីផ្សារដាក់ព្រៃដែលនាំឲ្យមានបងតានោះមនុស្សខ្លះដូចជានៅឲ្យតម្លៃទៅលើនិធានភាពបាទនេះបើទីធ្វើអង្គើខុសខ្លួនណាមួយទៅវាមិនអាចឈមនឹងផ្លូវច្បាប់បានទេមើលឃើញកាត់ ปีให้เราสนามมุ้นให้เราสนามเลยใช่จิตใจโตเรื่องอ่อนกรอนแต่เลยสมเพลให้เมียนกาปลาสมเพลให้ยีเนี่ยบางบอลบางครั้งที่เราตัดกรมแต่ละขมิ้นเตียวมกรมน้องให้หนึ่งเรื่องไฟไหมเลยนะลูกยังกับเองประเทศไม่ใช่มันโดนประชีพรัฐดำใบอภิวัตหนึ่งสันติเพียบยุคืนสระเลี้ยงขี้นิดได้ เนี่ยแต่เกณฑ์เมียนน้องเมียนนายนั่งเจ้าตัวนั่งเป็นแต่บุตรจังไห้เหมือนสองเมียนฉบับตุ่มลมน้าเรื่อยๆยาโทน้าเห็นแต่ตาโกลยังกาเลยเมียนกาใส่ไอ้มาเปลี่ยนยาโทไอ้จิตตัวยังเท่ากับบ่มก็สมรสมรวมเมียไปจังบ้านเลยแบบยังหาถ้าอัตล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 
ក៏មានការចាប់ការផ្ដំទៀតទៅឲ្យបានសំស្របដើម្បីកុំឲ្យមានការរៀបចំស្រាប់នៅទីក្រោយទៀតហ្នឹងអត់ស្មានតែអត់ស្មានទៀតហើយដែលធ្វើឲ្យអ្នកដែលគាត់អាងយ៉ាងដូចហ្នឹងគេទៅធ្វើប្រេកប្រាស់ទៅបានខ្លួនឯងខុសកុំមានគេបានដែរហាក់ចាត់ទុកថាសង្គមនេះគឺជារបស់ខ្លួនឯងតែម្នាក់ហ្នឹងបាទដងផ្លូវនេះគេដងផ្លូវរបស់ខ្លួនតែម្នាក់ហ្នឹងបាទ ยังเราจะยังวิ่งยังให้ได้เจ็บป่วยยังมีการแต่มีการในเรื่องของสายการเมืองว่าจูนการนี่คือเปรียบตัวหนึ่งเรื่องสำคัญคือเปรียบตัวหนึ่งการวัดความอ่านบ้างลูกบัณฑิตชนบนทองมนตรีสายจิ๋วภายในตำแหน่งตำแหน่งวัฒนธรรมร่มดังที่ชอในริกบัณฑิตสภีกัมพูชายุคเคร่งเซิงยิ่งมันอายกระฟ้าแต่ฉบับสายจอแต่ลูกก็ต้องไปตุกสกัดในการบรรทอย ตุกสักหลายจอหรือว่าฝากถึงที่เรียนเรื่องนักเรียนมาจะทำเราที่ยืนเติมการตรวจสอบสนใจที่อาสาสมัครปัจจุบันได้เป็นการแสดงจอกแจงในส่วนของกลุ่มประชาชนของสภาเรียนในส่วนทางบ้านรวมยังเราที่ฝากเรียนมาจังหวะที่ไปหาสำคัญไหมการอาสาสมัครจะจอกให้มีการวิพากษ์นะชมเพลินพิจารณาในการแสดงจอก การเลือกจ้องนั้นคาดว่าจะสอบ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 การเลือกจ้องนั้นคาดว่า
long chat to add one. I just heard my patient at Ham in room, tap one, and by Jalan, and he's up for a number of men room, cool hand, and two room, clients of the past one at the same. I mean, I'm a call out, I'll cap up board, I'll jewel, I'll fight here to make a paper ball. Look, Sunday, and talk some cotta area, Monica, pra, pra, later about Purat, Montonica, I pray. That area, Martin, the net back ball, the net proper. Yên yên rồi còn nhẹ thôi nào là tạm phòng nó vậy đôi khi mình toàn phát rồi ở nhà bạn ở lại thì bạn này ta chờ đợi rồi có tổng nhất này ca dục dồn liền là phòng cả mặt bò nó hạ vậy đôi khi mình toàn liền cao vị bò thì hạ với chỉ liền từ rồi với chỉ liền ở lại thì hạt sẽ quan chỉ mỗi lần hạt sẽ cho này giờ là thò thành công là tạm một chiên năng tại xa tại là nó sẽ cùng dân ở rừng có sẽ ra cho chị tràn mau nếu về ai thôi ăn một nụ nước miền cả thôn học nghề khăn sầm bá hỗ trợ còn là ra là chụp cái bằng ấy món món mà chia cho tao công hàng rô riêu thế này nghe mình bằng coi miền bằng hai chia sẻ cái nào ta
ពលរដ្ឋសាធារណៈតាមដងផ្លូវសម្រាប់លោកយ៉ាងកំឯងភាពមិនចុះសម្រងគ្នានៃការប្រើប្រាស់ផ្លូវរបស់ពលរដ្ឋខ្មែរបណ្ដាមកពីគំនិតវណ្ណៈចលធរវិញ្ញាណមានអ្នកក្រមានអ្នកតូចនិងអ្នកធំបានជួនកាលអ្នកមានអ្នកធំនឹងច្រើនមើលទៅអ្នកក្រីក្រនោះថាជាមនុស្សរស់នៅបានស្មើខ្លួនហ្នឹងណាបាទច្រើនតែមានការវាតម្លៃគ្នាការ ដែលមានការវាតម្លៃឲ្យគេទៅវិញទៅមកជាមួយគ្នានោះខ្ញុំឃើញថាការរឿងចរាចរណ៍តាមដងផ្លូវនេះជារឿងមួយដែលមិនគួរឲ្យកើតឡើងណាបាទព្រោះមានអ្នកពិចារណាច្រើនណាស់បាទអ្នកជាពិចារណាហើយអ្នកជាពិចារណាអស់ហ្នឹងគួរឲ្យគេភ័យដែរបាទជួនកាលជាពិចារណាឲ្យលឿនទៀតបាទអញ្ចឹងទេខ្ញុំថានេះគឺពាក្យពន់នឹងការអនុវត្តច្បាប់ហ្នឹងដែលមន្ត្រីហ្នឹងអត់ទៅបានមិនព្រមដាក់វិន័យមិនព្រមដាក់ទោសទណ្ឌបានហើយច្រើនណាស់
ហើយបើក្នុងស្ថានទឹកស្វឹងមិនន័យថាគាត់ប្រើប្រាស់ជាតិស្វឹងឬក៏ប្រើប្រាស់សារជាតិមានហ្នឹងការបើកបោះមិនន័យថាការជោគជលជាស្រ័យគ្នាទៅវិញទៅមកហ្នឹងគឺថាចិត្តអំណត់របស់គាត់ហ្នឹងគឺតែចាស់មិនថាគាត់ប្រើចូលខ្លួនគាត់ខ្លាំងជាងចិត្តអំណត់អញ្ចឹងអាចចំណុចហ្នឹងក៏ធ្វើឲ្យប៉ះពាល់ទៅដល់អ្នកបើកបោះមកជាជាតិហើយគាត់មានចិត្តអំណត់ហើយគាត់មិនតបតហ្នឹងអាហ្នឹងគឺជារឿងមួយ ไอ้เรื่องสําคัญมួយទៀតគឺឃើញថាទោះបីមានការពីលនីវមានការចូលរួមគ្រប់ច្បាប់យ៉ាងណាក៏ដោយក៏នៅមានយុវជនមួយចំនួនគឺគាត់ថាគាត់នៅតែប្រើប្រាស់អេរីយ៉ាបាត់ថាទម្លាប់ចាស់ហ្នឹងគឺថាមិនកែអាងខំខ្លួនមានឡានថ្មីឬថាស្ព្លេដាក់គ្នាទីទួចហ្នឹងគឺថាមិនជាស្រ័យយុវជនគ្នាក្នុងកថានេះគឺឃើញថា ការអត់អោននឹងវាជារឿងមួយដែលយើងទៅគិតមុនគេហើយព្រោះថាការណាត់ជាតិដែលតែជាតិជាតិដែលតែស្ទះអញ្ចឹងហើយចង់តែមានការអត់អោនមានការជាសេចក្តីស្មោះហើយត្រូវមានការគោរពច្បាប់ចរាចរណ៍និងគោរពចំណៃផ្លូវហើយទទួលយកការគិតថាស្បៀងឥឡូវនេះវាជាជាតិផ្លូវវាជាជាតិមនុស្សជាច្រើនអញ្ចឹងទូយកការគិតឥឡូវទូយកការគិតថាយើងស្ទះទៅថាយើងបើកបងយឺតមិនទៅហើយអញ្ចឹងហើយបើមិនជាចង់ទៅធ្វើការនៅកន្លែងណាមួយទៅគិតថាតើ យើងទៅនេះគឺយ៉ាងដូចនេះហើយឲ្យឲ្យទៅស្គាល់ជាវិញយើងទុកពេលសម្រាប់ទៅធ្វើការហ្នឹងរយៈពេលខ្លីពេកម៉ោងតិចតិចអញ្ចឹងយើងខំប្រឹងទៅទៀតដល់ជាទៅអាក្រក់ឯកាស្ទះហ្នឹងក៏វាវាច្រើនហើយរបស់ស្ទះហ្នឹងពលិសរាចរណ៍មិនអាចជួយយើងបានអស់ទេព្រោះមនុស្សគឺច្រើនកន្លែងណាក៏ស្ទះកន្លែងណាក៏មានបញ្ហាហើយពលិសរាចរណ៍យើងប៉ុណ្ណឹងយើងធ្វើមិនបាន យើងយើងទៅធ្វើបរិសុទ្ធហើយទៅខ្លួនឯងមានន័យថាមិនមានថាយើងទៅរៀនគោរពច្បាប់ប្រជាតទៅខ្លួនឯងនៅមិនចាំបាច់មានលឿនជាងមិនគោរពគឺកន្លែងថាយើងទៅគោរពគឺគោរពដោយខ្លួនឯងហើយយើងទៅធ្វើស្អីទៅឯងដើម្បីរៀនគ្នាកាត់បន្ថយការអប់រំតាមដងដាលជាតិគឺអាចថាថា การอบรมแล้วก็มาตรวจสาคือยืนงูเราสำคัญนะไอ้เข้มเราทำไปนี่จำตอนเราเรียนการสั่งไฟนะครับเรียนเนี่ยบางพอมือจำนวนนั่นคือเป็นบ้านเรียนยกบ้านบางพอในคนไอ้เนี่ยการเนี่ยตอนเราเรียนเจ๊ตามเนี่ยมันแตะบางพอนั่นก็คือตัวเต็งบ้านบางพออย่างแต่ไม่ต้องนั่นก็จะจำนวนมือได้ยืนงูเคยท่าปากกาหน้ามันเจ๊ปากกระดาษจอไอ้ตัวเก็บบางพอเอาแล้วท่าควักกาเราคนเอาปากกาเรียนโต้นั่ง ដែលហើយពួកគេនឹងមានការយល់ដឹងបានច្រើនទេហើយចំណុចទី2ជាដំណោះស្រាយដែរគឺវិធានការការអនុវត្តច្បាប់បានមកចាក់លោករុនរតវិស្នាខ្ញុំគិតថាជារួមដល់តែបងប្អូនជាប្រជាពលរដ្ឋទាំងអស់ជាពិសេសក៏តាមចេញពីខ្លួនយើងម្នាក់ៗហ្នឹងគឺថាចូលរួមគ្រប់ច្បាប់ទាំងអស់គ្នាបានជាច្បាប់ចរាចរណ៍ហ្នឹងហើយតាមផ្លូវតងផ្លូវសាធារណៈហ្នឹងអាចធ្វើចរាចរណ៍បានប្រកបដោយសុវត្ថិភាពប៉ុន្តែបើសិនជាក្រាន់តែចូលរួមគ្រ
มันน่ะสิใส่គ្នាយកយល់គ្នាឬបើកបងកុំឲ្យមានស្ថានភាពសង្គមឬបែបប្រកាសនេះហ្នឹងគឺថាហ្នឹងឯងដែលជាការជួយកាត់បន្ថយប្រាក់ចោលទៅអនាគតបត់យកកាថ្ងៃទី 11 មិនិនាគឺជាទិវាអំណាចជាតិឆ្លៀតឱកាសនេះអមរចនាសំណោមអារម្មណ៍លោកអ្នកទៅស្គាល់កម្មវិធីសបាយ Innovel ជាកម្មវិធីដែលអនុញ្ញាតឲ្យអ្នកប្រើប្រាស់អានប្រឡោមលោកទាំងចាស់និងថ្មីរបស់ខ្មែររាប់រយចំនួនជើងលោកខុតសុខឿននិពន្ធយុវកម្មវិធីប្រឡោមលោកសបាយបានគូបញ្ជាក់ប្រាប់ថាការអានប្រឡោមលោកមិនមែនជារឿងឥតបានការទេប្រឡោមលោកបានផ្លាស់ប្តូរផ្នត់កំណត់របស់មនុស្សឆ្នាំណាស់ហើយខ្លះថែមទាំងបានឈានទៅផ្លាស់ប្តូរសង្គមទៀតផងសូមស្ដាប់បទយុការរបស់អឹមរចនាដូចតទៅ កម្មវិធីនៅលើទូរស័ព្ទសម្រាប់អានប្រឡោមលោកឬរឿងព្រេងនិទានរបស់ខ្មែរមិនតែងតើមានច្រើនណាស់ប៉ុន្តែកម្មវិធីប្រឡោមលោកសប្បាយឬក៏សប្បាយ យើងជំរុញឲ្យមនុស្សនឹងងាកមកអានអញ្ចឹងទៅធម្មតាបើសិនយើងកាន់ទូរស័ព្ទម្នាក់ៗគឺលេង Facebook ហ្នឹងមិនចឹងបាទលេងតែ Facebook ឬក៏លេងហ្គេមអីចឹងជាដើមអញ្ចឹងឲ្យ application ប្រឡោមលោកហ្នឹងគឺងាកចេញពីហ្គេមងាកចេញពី Facebook ឬក៏ social media ផ្សេងៗទៀតហ្នឹងងាកមកអានប្រើចំណែកណាខ្លះអាន ដោយប្រើទូរស័ព្ទដៃអូខេលេង Facebook លេង 100% ទៅហើយសល់ពេល 100% ហ្នឹងមកអានមកអញ្ចឹងគឺយើងចង់ឲ្យមនុស្សមកអានតាមរយៈទូរស័ព្ទដៃជាការពិតសត្វថ្ងៃនេះការអានសៀវភៅនៅលើឧបករណ៍អេឡិចត្រូនិកពិសេសតាមរយៈកុំព្យូទ័រឬក៏ទូរស័ព្ទជាដើមកំពុងតែទទួលបានការពេញនិយមកាន់តែច្រើនឡើងប៉ុន្តែបើតាមលោកខុតសុខឿនការអាននៅលើកុំព្យូទ័រតាមរយៈគេហទំព័របើទោះបីជាមានភាពងាយស្រួលមួយកម្រិតក្តីក៏គេមើលឃើញ ថាអ្នកអានមួយចំនួនមិនសូវស្គាល់និងមិនមានភាពអត់ធ្មត់គ្រប់គ្រាន់ក្នុងការចូលទៅកាន់កុំព្យូទ័រដើម្បីបើកគេហទំព័រអានសៀវភៅទេដូច្នេះមានតែកម្មវិធីអានសៀវភៅតាមទូរស័ព្ទឆ្លាតវៃទេដែលអាចឆ្លើយតបទៅនឹងតម្រូវការរបស់មនុស្សបានតាមពិត application ឬ website ប្រឡោមលោកក៏ដោយមានច្រើនប៉ុន្តែការមានច្រើនមិនមែនមានន័យថាមនុស្សដឹងច្រើនទេគាត់គឺអត់ដឹងទេ ជួនកាលយើងមាន website សូម្បីតែ website របស់ពុទ្ធសាសនាបណ្ឌិត website របស់អីអីគេថាមានសភើច្រើនស្ទឹងថាច្រើនជាងប្រឡោមលោកសបាយនឹងផងប៉ុន្តែក៏មិនប្រកាសថាមានមនុស្សដឹងស្គាល់ច្រើនហើយក៏វាយ www.dots.an.ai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 
สบายจังนะยังให้มันยังสมรจโอเคยังช่วยแอปพลิเคชันเต้ตัวเรื่องยังมีนปันไหมมีนปันไหนหรือมีนเต้จังนะจังมองไหนตัวใบจีมีนกาบกบเจมเซหรือมีนเว็บไซต์เซ็งกันร้อยก็ยังสังคมท่ามีนมนุษย์มองอ่านบอกยังจะอะไร สบายอินโนวอร์ดัตรบันดัสมปอดอัปราประในจงคายกุมเพะเอลเลนิกมีนสำหรับประปอนโทรศัพท์แอนดรอยจุ่มในสำหรับประปอนไอโอเอสหนึ่งดัตเอาดำเนินการเนี่ยเปิดขังมุกเนื้อขนมบรรทุกไซร์ระบบวัตถุแบรนด์อันตรายเจี๊ยดโลกโคตรสุขื้นชกาไดชกาจึงปุ่นจุลปรับขยมอัมพีโรเบียปรากรรมวิธีอันปลอมลูกสับใบเนื้อเลือดตุลสับใดหลังจากนั้นไปยังดาวน์โหลดบ้านคือยังเตอร์ โจตะการสบายอินโนวอลแอปจังสบายอินโนวอลแอปคือยังอาโจบ้านได้ชอบช่วยมวยนุ่งขณะนี้เฟซบุ๊กมายังเปย์ยังโจตะยังเคยเนี่ยคาเวอร์ระบบเรื่องนั่งเฉยแล้วยังสครอลตลอดคอมเต้มาสครอลมาสแตมมาสมีอะไรทำไมยังจดต้องเวียนเฉยแต่โดยสุดท้ายนั่งเวียนเคทเทอร์กรีประเภทแบบเวียนมันโดนเจตนาคนยุ่มปลื้มปลุกเสริมเกตประวัติอาจทำบังซองเปรย์เนี่ยนั่งสำรองสำใดเจริญได้มันตอนบักปมเต้ปันตามเป็นกรอบสุดเพลกรอบไอเดอร์สุดเพลกเจริญได้มันตอนบักปมเต้เนี่ย
riêng năng chẳng tay và thọ thái dương design do mà đặt crop một lần chẳng tay đâm bay ở về tiệm tiền để không ép nâng viêm chạy trên chụp pin này thông thông cứ tháp hợp hết sập hơi cứ riêng phải làm lốc chỉ ăn tập bọt nâng hợp hết chía
sầm lên chẳng bề dương click tới là bò cả hòm này cứ sập hơi bò kêu này cứ sầm lên ha tì mũi cứ sầm lên tập hết dương an hay dương thọt nó thì họ thay dương này dây em pi đường sập hia tầm sai giá nát cao bị bề này miền tầm sai mùi ấy chẳng bằng năng thì mùi chong ấy chẳng tất cả dương thọt sầm lên nhưng từ chẳng mà sân chỉ lục nạc chờ an lúc nãy có ai snap sầm lên nhưng được nhiều mặt đai này tiền đường ai côn snap chẳng bà snap cho những bề dương ở vùng thưa ca cả đó cũng ai snap bằng thì sao bởi tất cả hai ôn dụng bà ôn dụng bục nó cái dương ai snap chẳng bán hay một chất cứ vẽ cả đá là khôn vật sụ cái đó là không suy nó cứ cái mình để tiền đấy bạn ta cái sầm đài về dây riêng sài hà riêng riêng rồn thốt ấy chẳng hết á ta bây giờ thì ngay mà phải bay cùng phe mà tôi ngay nó cứ dương khơi thà ẩm nát nơi thành đòn một sầm lên dương khi nhom á mình không bị bong bong từng ở khi đến nơi không mình đồ ni tê bộ dương sắp tay mình chăng chăng từng ở bị nam pi bòn đập pi sắp bay inovol mình trầm tại đà tu này thì chỉ kristan bọc bông sai digital đã bơm một đống tại đài rừng bầm lục rọp rời rừng tì sắp bay inovol có chỉ về tì cà muối lược tức chất ao nhận nếp bún chập bạc cá đam bấy so xe bầm lục bằng cát na đài thay mấy phòng đài khnông nước nhận nếp bún đã đo sức ao sắp bay chụp sai rừng bầm lục nâng từ tuổi bàn prạ cầm ráy chỉ cà tọp nông vinh สัปดาห์นี้กรรมวิธีประลอมโลกสบายมีเรื่องประลอมโลกหนึ่งเรื่องเพลงจบสายเจ็ดมวยปอนเพียได้เจสนาได้ระบบในปุ่นขมิ้นจ้าเชียงหกสัปเนี่ยมีนกูได้เลือกกัมพูชาอ่านประลอมโลกนิปปุ่นในยุคกรรมวิธีประลอมโลกสบายเลือกโคตรสุขื่นพอดอดำไล่ดอเรื่องประลอมโลกนะลูกทากาอ่านประลอมโลก มันแม่นเจเรื่องอัดบานกาตีโจจองจามทากาอบรมนุกี่อัดได้ตื่นใจ trăng trăng thế bà bớt xin chỉ trăng trăng và hai chi mình snap thế bà chẳng hai bàn chỉ nhẹ nhịp bốn lục áp rùm nút ta mà dạ cầm nạp chùm riêng rưỡi cửa rương bà lòng lục rồi bọc luôn nâng hai xôm cũng kết tha rương bà lòng lục chỉ rương ất bàn ca ta bất rương bà lòng lục nâng bàn phá lạp đô phá nọt cầm nết phá lọc bọc mà nuôi nâng chán nè hai bê khá nâng cứ phá lạc đô tiên sừng côm đợt tiết hai bê khá nâng rương bảo lòng lúc nâng thua ai nhạc dô bài thua ai nhạc đất nông bà tên nâng phây bùi bà rám nè nè và đưa chân này rương bảo lòng lúc mình mên chỉ rương ất bàn ca tê cứ chỉ rương đài miên hai thạc ca ọp rung bài là bằng cọp nơi khăn ông ca cầm sàn và ca ọp rung ca phá lạc đô khiêm trọng như thế dương mẹ thật thơ bạc đỉnh vọt ấy nâng bạc đỉnh vọt bó thế nè bà bàn tay cả là rương bà lòm lỗ nông viên kì chứ bạc đỉnh vọt phát mặt cùng nứt và bạc đô bị ạ khó tây lọ bà lúc này sạp chỉ tìm mệt rơi dương khi nhóm xong thì làm nó con chung bộ phép đầy phía bà bảo ả lô đền liếng đà bàn tam là sạp cam vị thi bò đầm miên rồi bảo vị trụ bà răng ăn trại chết EFI cam vị thi bò đầm miên rồi dạp về bênh mùi máu bàn trên là tìm bình chấp khi nhóm xong ở con rô giá đà bàn chui bình chế phần này bà chạy cả tế nơi bê lý nhìn trong anh kim hông nâng giả hạ cà rây tiếng ớt nơi vật trụ bà răng xong ở con nâng xong chung rịp lìa.